ដែលជាអ្នកដឹងថាថ្ងៃហ្នឹងធ្វើហែពីទិសណាមកទិសណាបាទអញ្ចឹងហើយបានជាខ្ញុំច្រើនណាប្រាប់លោកគ្រូចាថាមុននឹងធ្វើពិធីអីមួយធ្វើមើលទិសឲ្យគេធ្វើមើលទិសឲ្យគេថាទិសក្រុងបាលីយើងត្រូវបែរអាសនៈទៅខាងណាថ្ងៃនោះបាទដង្ហើមរស់នៅថ្ងៃណានៅទិសណាហើយចំនួនចឹងដែរតើថ្ងៃហ្នឹងដង្ហើមរស់នៅថ្ងៃនៅទិសណា បងជើងឬក៏លិចកើតក៏ប៉ុន្តែបើសិនជានៅក្នុងតំបន់នោះវាមិនទទួលបាននៅលទ្ធផលនៃទិសទេដូចខ្ញុំនិយាយពីខាងដើមថាត្រូវបង្វិលឬក៏ឧបកិច្ចជាមួយនឹងកូនកន្លោះឲ្យកូនកន្លោះនឹងឯងបង្វិល3ជុំទៅយើងសូត្រធម៌ជាមង្គលឯណាមួយទៅយើងនឹងហែទៅតាមទិសជាក់ស្ដែងទៅបាទអាហ្នឹងគ្រាន់តែជាការឧបកិច្ចដូចជាវិន័យរបស់ព្រះសង្ឃអញ្ចឹងព្រះសង្ឃមិនអាចឆាន់ស្រាបាន ក៏ប៉ុន្តែដើម្បីឲ្យកាត់ចំអាបនៅចង្ហាន់នៅបានយើងអាចដាក់ស្រាបន្តិចទៅបែរកាត់ឆ្អាបបានណាអញ្ចឹងមិនត្រូវទោសទេអញ្ចឹងនៅក្នុងពិធីមង្គលក៏យើងមិនអាចឧបកិច្ចគ្រប់តរងដែរមិនអាចឧបកិច្ចនៅក្នុងគ្រប់កម្មវិធីមួយមួយដែរបន្តិចថាអង្គុយលើកៅអីឧបកិច្ចអង្គុយសាពះផ្ទឹមលើកៅអីឧបកិច្ចអាឧបកិច្ចគ្រប់តរងហ្នឹងវាងាប់គ្រប់តរងអញ្ចឹងទៅបាទសាពះផ្ទឹមអង្គុយលើកៅអីស្ដោកជើងឧបកិច្ចថាកូននឹងឈឺជើងអាងអីយកលេសកូននឹងឈឺជើងហ៎បាទដល់ទៅពេលភ្ជាប់ពាក្យឧបកិច្ចខាងសំអាងអត់យកខ្នើយមកថ្ងៃមុនខ្ញុំសួរគ្រូចាមួយដែលគ្រូចាបាញ់ឲ្យខ្ញុំហ្នឹងខ្ញុំសួរទៅគាត់ថាសំអាងអត់យកខ្នើយមកខ្ញុំសួរទៀតថាចុះផ្ទះដេកមានខ្នើយអត់យកខ្នើយដេកមកមកប្រើមកដើម្បីបំបាក់នៅសំអាងហ្នឹងឯងឲ្យភ្លេចឲ្យគ្រប់រោងហ្នឹងម៉េះហើយអាចារ្យគិតឧបកិច្ចគ្រប់រោងជាមួយមួយជាងមួយសំអាងអើអានោះថាសំអាងឲ្យអាចារ្យវាត្រូវគ្នាឧបកិច្ចទៅគ្រូចាអាឧបកិច្ចឧបកិច្ចឧបកិច្ចគ្រប់រោងអារោងទី2ឧបកិច្ចទៀតរោងទី3ឧបកិច្ចទៀតយ៉ាងខ្ញុំថាអាចារ្យអត់ស្គាល់ទិសអាចារ្យអត់ស្គាល់លើអត់ស្គាល់ក្រោមអាចារ្យមិនទាន់ស្គាល់ខ្នើយតើខ្នើយមួយប្រើនៅពេលណាខ្នើយពីរប្រើនៅពេលណាអញ្ចឹងអញ្ចឹងខ្ញុំមកច្រើននិយាយថាអាចារ្យអត់ស្គាល់ទិសហ្នឹងគិតឧបកិច្ចជាមួយសំអាងគិតឧបកិច្ចជាមួយជាងថតគិតឧបកិច្ចជាមួយនៅពិធីការឧបកិច្ចតែគ្រប់ទៅរោងអដល់ពេលវប្បធម៌គេវាយមកលោកឧបកិច្ចយកផងគេមកប្រើហើយអាប្រពៃនៅទំនៀមទម្លាប់ផនឯងមានអត់ឧបកិច្ចអត់វាអត់ព្យាយាមឧបកិច្ចប្រើអត់ទេព្យាយាមដាក់ទៅក្រោមក្តិតអង្គុយចឹងខ្ញុំច្រើននិយាយតែនៅក្នុងក្រសួងក៏ខ្ញុំនិយាយថាតម្រង់អាពាហ៍ពេលយើងសពថ្ងៃមិនបង្ខំឲ្យលោកគ្រូអាចារ្យធ្វើបាន100%ទេព្រោះពេលវេលាយើងសពថ្ងៃមានតិចកម្មវិធីមានច្រើនយើងធ្វើរឿងតម្រង់ណាមួយមកប្រើឧទាហរណ៍ថាក្រុងបាលីជាទូទៅអនុវត្ត2ក៏ប៉ុន្តែបើយើងធ្វើឲ្យត្រូវទៅតាមតម្រង់គឺ1មានតែកូនកន្លោះទេអាហ្នឹងយើងបានតម្រង់យើងមួយកាត់សក់យើងនិយាយថាកាត់សក់មុនចឹងបានត្រូវត្រូវដាក់ឲ្យដាច់តម្លៃពីគ្នាយើងយោងថាកាលពីមុនកូនក្រមុំកាត់នៅលើផ្ទះកូនកន្លោះកាត់នៅរោងការស្លាចឹងទោះបីកាត់នៅជាមួយគ្នាយើងដាក់ឲ្យឃ្លាតពីគ្នាតិចមកអាហ្នឹងក៏ជាតម្រង់យើងមួយដែរដល់សូត្រមុនយើងត្រូវព្រឹកកតេល2ឧបកិច្ចទៅថាកាលពីវគ្គមុនកាលពីបុរាណកូនក្រមុំសូត្រមុននៅរោងនៅលើផ្ទះកូនកន្លោះសូត្រមុននៅរោងការស្លាឥឡូវនេះយើងអាចសូត្រមុននៅចិត្តគ្នាបានជាមួយគ្នាបានក៏មិនដែរដាក់ឲ្យឃ្លាតពីគ្នាដោយប្រើកតេល2បាទដូចខ្ញុំនៅខាងពញាលឹកខ្ញុំប្រើកតេល2ពួកឪពុកម្ដាយខាងកូនកន្លោះក៏ទិញកតេល2មកប្រើអញ្ចឹងវាត្រូវទៅតាមទម្រង់ផងយើង ប្រាប់លោកថាខ្នើយពេលស្រោទៅដល់ពិធីចងដៃទម្រង់ផនយើងធ្វើម៉េចទម្រង់ផនយើងគឺក្រាស់ក្បាលដល់កតេលយើងអនុវត្តតាមហ្នឹងមិនត្រូវតាមទម្រង់វាអត់បាន100%យើងអត់មានពិធីលុតចន្លោះក៏ពិតមែនយើងអត់មានពិធីរុះរឿងក៏ពិតមែនយើងអត់មានពិធីរងាប់ក៏ទេក៏ពិតមែនក៏ប៉ុន្តែយើងបានធ្វើបានក្នុងពិធីមង្គលយើងបានធ្វើខ្លះដែរប៉ុណ្ណឹងទេ បានរឿងខន្តីមិនមែនជារឿងដែលខន្តីប៉ុន្តែគាត់ថាពិចារណាមើលគ្រប់គ្នាទៅខ្ញុំចង់ទៅបំផ្លាញអីវប្បធម៌មានសំណួរអត់មានសំណួរទៀតអត់ទេ ទៅមើលសិនចូលទៅមើលសិននេះយើងរួមគ្នាគប់ស្កាត់ទប់កុំឲ្យមានការចងដៃលើកៅអីពីបរិស័ទសា រឿងហ្នឹងវាកើតឡើងជាមួយនឹងគ្រូចាស់គ្រប់រូបទាំងអស់ខ្ញុំរៀបរៀងតែឯងវាមិនឈ្នះទេគ្រូចាស់។ គូចាទូទាំងប្រទេសគួរតែទប់ស្កាត់រៀងខ្លួនខាងខ្ញុំគួរទប់ស្កាត់ខាងគ្រូទប់ស្កាត់ទៅខាងគ្រូក៏និយាយទៅចេះយើងមានគោលចំហផងយើងមានមនសិការក្នុងយើងមានមនសិការខ្លួនយើងផ្ទាល់បាទយើងកុំពឹងពីគេអូសដៃយើងត្រូវតែមានគោលចំហខ្លួនឯងថាយើងមិនប្រើរបស់នោះទី1និយាយថាប្រមាថដូនតាប្រមាថដូនតាមិនពីណាដែលអង្គុយសាពះដូនតានៅលើកៅអីសដោកជើងមកក្រោមសួរថាកន្លែងហ្នឹងយើងសែនព្រានដូនតាចុះហេតុអីបានជាកូនក្មេងៗដែលក្មេងសកលក្រោយអង្គុយសដោកជើងសែនដូនតានេះវាខុសកន្លែងហ្នឹងបាត់ទៅហើយហ្នឹងហើយពុកម្ដាយខំលើកដៃសំបងស្រងម៉ែគុណឪចេះមួយចុះពីរហើយខ្លួនឯងសដោកជើងមកក្រោមគោរពស្អីហ្នឹងយ៉ាងគ្រូអាចារ្យរៀងខាងហ្នឹងទៅខ្ញុំរៀងខាងនេះទៅគ្រប់ទិសទាំង4ហ្នឹងទៅវាចប់បាត់ហើយកុំថាងចាញ់គោលការណ៍វាចាញ់ទៅក៏គ្រូអាចារ្យមិនធ្វើដដែលចាញ់ធ្វើស្អីបើគ្រូអាចារ្យអត់មានមនសិការខ្លួនឯងផងនោះគិតស្ដាប់តែពីតម្រងខាងបងប្អូនយើងសងខាងអាតម្រងនៅក្នុងសភៅយើងមិនធ្វើតាមផងនោះដែលដូនតាលោកបានបន្សល់ទុកមកនោះហើយយើងមិនប្រតិបត្តិតាមផងហ្នឹងបាទហើយអង្គសំណួរសួរបកវិញថាចុះគេខាងលើកកោគេធ្វើកើតហើយខាងក្រោមធ្វើមិនកើតព្រោះខាងលើគេអាយុច្រើនជាងគេចិត្តងាប់ហើយបាទតែគេងាប់អស់យើងវិញហើយពេលហ្នឹងគឺយើងបានដៃវិញហើយបព្វធម៌យើងមានហើយបាទខ្ញុំនិយាយដូចជាជ្រុលបន្តិចហ្នឹងអញ្ចឹងយើងត្រូវតែមានគោលចំហខ្លួនយើងរៀងខ្លួនបាទរៀងខ្លួនត្រូវឲ្យមានថាមនសិការស្នេហាវប្បធម៌មនសិការស្នេហាប្រពៃណីយើងជាអ្នកថាប្រពៃណីដាក់នៅក្នុង profile សិតអាចារ្យមង្គលសិតអាចារ្យស្អីមកមិនមែនអាចារ្យពិធីការទេណាបាទមិនមែនចេញពីពិធីការពេលអាចារ្យសូត្រធម៌ទេបាទណាតម្រង់យើងមានទំនៀមយើងមានទម្លាប់យើងមានបាទយើងមានតាយើងមិនមែនតែលួចផនពីណាមកប្រើយើងប្រើសពថ្ងៃប្រើតែគេដូនតាប្រើមិនអស់ផងហ្នឹងមិនគ្រប់ជ្រុងគ្រប់ជ្រួយផងហ្នឹងឥឡូវលួចប្រើពិធីទិញកតេលមួយបាទយកមកប្រើពិធីទិញកតេលមួយប្រើស្ទើរតែមិនទាន់ត្រូវតទៅទៀតបាទតម្រង់ហ្នឹងបាត់យូរហើយទើបផុសមកឥឡូវថ្មីដល់ចេញទៅទិញកតេលមកគឺប្រើកន្លែងហ្នឹងថាខុសហេតុអីខ្ញុំថាខុសព្រោះអ្នកមកចាំទិញកតេលគឺជាមនុស្សពីរនាក់ដែលរៀបការរួចហើយបានន័យថាគាត់ដោះសម្លៀកបំពាក់សម្អាងចេញហើយបានមកគាត់អង្គុយចាំកតេលទិញកតេលមិនមែនអង្គុយចាំទិញកតេលទាំងសម្លៀកបំពាក់សម្អាងទេបាទគាត់ចូលបន្ទប់ដោះខោអាវហើយស្អាតស្លៀកសម្លៀកខោអាវឯកជនផងគាត់អង្គុយមកចាំទិញកតេលលោកព្រះណែយកមកប្រើមិនមើលក្បួនតទៅទៀតមើលសភៅញឹកនៅមើលសភៅអីទៅឃើញណាកន្លែងហ្នឹងពិធីទិញកតេលបាទហ្នឹងចឹងណាចឹងគ្រប់តម្រង់ទាំងអស់មិនបង្ខំឲ្យគ្រូអាចារ្យនឹងឯងធ្វើឲ្យ perfect 100%ទេមុនដំបូងគ្រូអាចារ្យត្រូវតែបំបោះអង្អែលណានិយាយសុំយោបល់ប្រឹក្សាយោបល់ជាមួយនឹងម្ចាស់កម្មវិធីបាទព្រោះយើងសពថ្ងៃយើងដឹងហើយគ្រូអាចារ្យគ្រប់រូបក៏ដឹងហើយថាពិធីមង្គលយើងសពថ្ងៃវាច្រឡោកច្រឡំវាបាយបិណ្ឌបាយបាតកន្លែងខ្លះជាច្បុកច្បល់កន្លែងខ្លះច្បុកច្បល់តតែមែនតែនខ្ញុំស្ដាប់ការខមមិនរបស់សំអាងម្នាក់គាត់ថាពិធីមង្គលការឥឡូវហ្នឹងវាដូចជាសម្លកពឹសចឹងវាជាប់រទេរតាយមិនដឹងជាស្អីព្រោះខមមិនអ្នកខ្លះគេថាមិនសំខាន់ទេឲ្យតែបានលុយមកផ្ទះមកបាទក្រុមការងារយើងខ្លះក៏ថាមិនខ្វល់ឲ្យតែបានលុយមកផ្ទះត្រង់ហ្នឹងហើយដែលពួកយើងសប្ងៃគឺជាន់បន្លិចណាវប្បធម៌ប្រពៃណីដូនតាយើងបាទយកលុយជាធំទៅមួយហ្នឹងណាបងអូនមួយនៅខាងសៀមរាបចេញវីដេអូនិយាយ អំពីពិធីមង្គលការនៅទីរួមខេត្តសៀមរាបយើងរាល់ថ្ងៃណាបងប្អូនបាទខ្ញុំចេះតែឆ្ងល់ម្ដងតែវាខុសឬក៏ត្រូវទេឬក៏យ៉ាងម៉េចទេប៉ុន្តែបើតាមទំនៀមទម្លាប់អ្នកចាស់ទុំស្រុកខ្ញុំពីបរមបុរាណពេលដែលក្រាបសំពះផ្ទឹមគេតែងតែមានកន្ទេលកក់កន្ទេលរំជែកក្រាលឬក៏ព្រំណែឯងក្រាលក្រាបខ្នើយរួមគ្នាខ្នើយតែមួយណាក្រាបខ្នើយតែមួយឲ្យរួមគ្នាក្បាលដល់កន្ទេលឥឡូវដឹងមិនទេបងប្អូនមិនដឹងតែមកពីលោកគ្រូចៅមហានោះគាត់ពិបាកពេកឬក៏គាត់យ៉ាងម៉េចទេខ្ញុំអត់ដឹងប៉ុន្តែរឿងថ្ងៃនេះជួយអក្សរលក្ខណៈក្រាបគូតលើកតុកៅអីអីសំពះផ្ទឹមមកដឹងឯណាខ្នើយបណ្ណាអកកំបក៏មិនដែលមានវាបាត់អស់ណាវាបានអាបណ្ណាអកកំបអស់លីងហ្នឹងហើយវាមិនដឹងតែយ៉ាងម៉េចតែបបកាវិញមកពេញធឹងហើយបាទខ្ញុំនិយាយនេះមិនមែននិយាយថាឲ្យខុសឬក៏ត្រូវទេប៉ុន្តែខ្ញុំឆ្ងល់សូមសួរបងប្អូនពិសេសបងប្អូនដែលតែងតែស្រាវជ្រាវវប្បធម៌ប្រពៃណីទំនៀមទម្លាប់អាពាហ៍ពិពាហ៍ខ្មែរយើងហ្នឹងណាពីមុនណាក្រាបក្បាលដល់កន្ទេលមានបណ្ណាអកកំបោមានអំបោះពឿលឿងបាទអំបោះពឿលឿងជាលក់ល្មៀតអំបោះហុងយើងមកជាលក់ល្មៀតមកចងដៃឥឡូវក្រាបគូតលើតុកៅអីហើយអង្គុយសំពះផ្ទឹមបណ្ណាអកកំបោសឹងតែមិនមានណាសំណែនទឹកផ្លែឈើទឹកក្រូចទឹកក្រាំងមេបាមិនដឹងតែអង្គុយណាក្បាលកន្ទេលណាជាកន្ទេលអត់ខ្ញុំអត់យល់ពិធីការរាល់ថ្ងៃនេះដឹងតែយ៉ាងម៉េចដែរបាទហើយសៀមនេះមួយណាគឺថាខ្ញុំបើកឱកាសបានតែ 4-5 នាទីប៉ុណ្ណោះពេលទេសួរទៅបើខ្ញុំរវល់ខ្ញុំមិនឆ្លើយបើខ្ញុំមិនរវល់ខ្ញុំអាចឆ្លើយបានប៉ុណ្ណោះឯងចឹងបើអាចមើលក្នុង Facebook ខ្ញុំសារឡើងវិញ search មកខាងតម្រងមួយមួយគឺមាននៅក្នុង YouTube បើថាកម្មវិធី1ម៉ោងពីកម្មវិធីកែនផ្កាស្លាដល់បថោងតោងស្បៃគឺ1ម៉ោងជាងមានបាទគឺមានពិធីជុំពលាមាននៅក្រុងព្រះសីហនុពិធីជុំពលាគឺ1ម៉ោងជាងមើលទៅក្នុង YouTube ខ្ញុំមានតាយ៉ាងពេលវេលាគឺម៉ោង10ត្រឹម